ដល់ស្រែពោះសៅថ្ងៃតិចចាំដឹកឲ្យបាទហើយនិយាយនឹងស្គាល់ខ្ញុំពីណាអត់យោដឹកម៉ានបោកគូនឹងដងទៀតញាប់ពេកចំណៃមេពងមកបោវាមក2ថ្ងៃឯងបាទបាទចាំខ្ញុំប្រាប់ឲ្យបាទបាទបងខ្ញុំឡាយឲ្យឡាយចេញពី YouTube ហ្នឹងហ្មងឡាយហ្នឹងហ្នឹងនេះមានអ្នកមើល5 6អ្នកដែរណាដល់ធ្លាក់4អ្នកវិញនេះមើល
chạm chọp anh đứng chạm bẹ ở đây chạm nhầm bẹ à nhưng sùm anh đấy đã sùm cho ăn sâu cho bài chưa sùm.